យុទ្ធសាស្ត្រជួយនឹងឯងសម្រាប់អ្នកដែលមានជំងឺបារម្ភហួសគឺផ្ដោតទៅលើការវឹកហាត់ខួរក្បាលឡើងវិញដើម្បីឲ្យផ្ដាច់នៅការគិតបារម្ភដែលកើតមានអត់ឈប់ឈរវិធីសាស្ត្រជាក់ស្ដែងដែលត្រូវបានស្រាវជ្រាវនិងទទួលស្គាល់ដោយអ្នកជំនាញចិត្តវិទ្យាមានចំនួន3ទី1គឺការគ្រប់គ្រងគំនិតយើងកំណត់ម៉ោងបារម្ភរបស់យើងជំនួសឲ្យការបដ ாய் ឲ្យការបារម្ភវាលុកលុយខួរក្បាលយើងពេញមួយថ្ងៃយើងត្រូវបង្កើតវិន័យឲ្យវាកំណត់15ទៅ20នាទីជារៀងរាល់ថ្ងៃឧទាហរណ៍ចន្លោះពីម៉ោង6ទៅម៉ោង6:20នាទីល្ងាចក្នុងកំឡុងពេលហ្នឹងអ្នកអាចបារម្ភចង់គិតអីគិតទៅសរសេររឿងដែលខ្លាចឬក៏គិតពីបញ្ហាអស់ចិត្តផុតពីម៉ោងហ្នឹងគឺឈប់ចុះបើការបារម្ភវាលេចឡើងនៅម៉ោង10ព្រឹកទៅខ្ញុំធ្វើមិនទៅប្រាប់ខ្លួនឯងថារឿងហ្នឹងសំខាន់ប៉ុន្តែចំដល់ម៉ោង6ល្ងាចសិនចាំគិតរួចហើយក៏ត្រឡប់ទៅធ្វើការវិញវិធីហ្នឹងជួយឲ្យខួរក្បាលយើងអាចគ្រប់គ្រងលំហូរគំនិតបានមួយទៀតគឺពិនិត្យមើលភស្តុតាងនៃការគិតរបស់យើងអ្នកដែលមានជំងឺបារម្ភហួសក៏តែងតែគិតថាការបារម្ភរបស់គាត់ជាការពិតអញ្ចឹងសួរដេញដោលខ្លួនឯងថាតើមានភស្តុតាងពិតប្រាកដដែលបង្ហាញថារឿងហ្នឹងពិតជាកើតឡើងមែនឬអត់ហើយមួយទៀតតើវាជារឿងពិតអត់ឬក៏គ្រាន់តែជាការទាយទុកមុនទេបើសិនជារឿងអាក្រក់កើតឡើងមែនតែយើងអាចដោះស្រាយវាបានតាមរបៀបណាការគិតរកដំណោះស្រាយវាប្រសើរជាងការអង្គុយចាំតែភ័យវិធីសាស្ត្រទី2គឺការទាញអារម្មណ៍មកបច្ចុប្បន្ននៅពេលដែលខួរក្បាលយើងគិតពីអនាគតដែលមិនតមកដល់រាងកាយយើងភ័យស្លន់ស្លោយើងមានយុទ្ធសាស្ត្រជួយទាញសតិយើងឲ្យមកនៅក្នុងរាងកាយហើយនឹងទីតាំងបច្ចុប្បន្នវិញទី1គឺបច្ចេកទេស5 4 3 2 1ដោយប្រើវិញ្ញាណទាំង5នៅពេលដែលយើងចាប់ផ្ដើមតាមតឹងខ្លាំងចូលសន្លឹងមើលជុំវិញខ្លួនហើយស្វែងរក5យ៉ាងដែលភ្នែកមើលឃើញដូចជាប៊ិចកៅអីដើមឈើតុសភៅ4យ៉ាងដែលយើងអាចប៉ះបានដូចជាជើងប៉ះនឹងការ៉ូកៅអៅប៉ះនឹងស្បែកដៃប៉ះនឹងតុ3យ៉ាងដែលត្រចៀកយើងស្ដាប់ឮដូចជាសលេងម៉ាស៊ីនត្រជាក់សលេងឡានសលេងកង្ហាល2យ៉ាងដែលចំពោះយើងហិតក្លិនដូចជាក្លិនកាហ្វេក្លិនទឹកអប់និងមួយយ៉ាងដែលអណ្ដាតយើងភ្លក់បានដូចជារសជាតិទឹកស្អាតនៅក្នុងមាត់ទី2គឺដកដង្ហើមបែបប្រអប់ការដកដង្ហើមវែងៗជួយបញ្ជូនសញ្ញាទៅខួរក្បាលថាយើងកំពុងតែមានសុវត្ថិភាពដែលជួយកាត់បន្ថយការលោតនៃច្រវាក់បេះដូងដកដង្ហើមចូលតាមចំហយឺតតពី1 2 3 4ទប់ដង្ហើមទុករាប់1 2 3 4ផ្លុំខ្យល់ចេញតាមមាត់យឺតរាប់1 2 3 4ទប់ដង្ហើមមុននឹងដកចូលវិញរាប់1 2 3 4ហើយយើងធ្វើបែបនេះឡើងវិញ4ទៅ5ដងទៅវិធីសាស្ត្រទី3គឺជាការផ្លាស់ប្ដូរទម្លាប់ក្នុងការរស់នៅយើងកំណត់ហេតុដែលយើងបារម្ភអញ្ចឹងសរសេរទុកនៅអ្វីដែលមាននៅក្នុងខួរក្បាលចេញមកលើกระดาษដើម្បីជួយកាត់បន្ថយទម្ងន់នៃភាពតានតឹងនៅពេលដែលអ្នកសរសេរវានៅលើกระดาษអ្នកនឹងមើលឃើញថាកំណត់ទាំងអស់ហ្នឹងពេលខ្លះវាអត់សមហេតុផលទាល់តែសោះទី2កាត់បន្ថយការផឹកភេសជ្ជៈដែលមានជាតិកាហ្វេអ៊ីននិងការប្រើប្រាស់សារធាតុញៀនជាតិកាហ្វេអ៊ីនមាននៅក្នុងតែកាហ្វេភេសជ្ជៈបើកម្លាំងឬក៏កូកាហើយវាដើរតួនាទីជាសារធាតុរំញោចប្រព័ន្ធប្រសាទវាធ្វើឲ្យបេះដូងលុតញាប់ញ័រដៃញ័រជើងដែលជារោគសញ្ញាដូចគ្នាបែបបិទជាមួយនឹងការភ័យស្លន់ស្លោដែលធ្វើឲ្យខួរក្បាលច្រឡំថាខ្លួនឯងកំពុងតែថប់បារម្ភទី3គឺការបញ្ចេញពលកម្មនិងការហាត់ប្រាណការដើរលឿនការជិះកង់ការរត់ត្រឹម20នាទីក្នុងមួយថ្ងៃជួយឲ្យរាងកាយដុតបំផ្លាញអរម៉ូន stress បញ្ចេញអរម៉ូនរីករាយដែលជួយឲ្យសាច់ដុំយើងរលាធូរស្បើយហើយនឹងគេងលក់ស្រួលទី4ការរៀនរស់នៅជាមួយនឹងភាពមិនច្បាស់លាស់ឬគោលរបស់ជំងឺបារម្ភហួសគឺជាការចង់ដឹងអំពីអនាគតនិងចង់គ្រប់គ្រងឲ្យបាន 100% ត្រូវវឹកហាត់ប្រាប់ខ្លួនឯងជាប្រចាំថាយើងអាចដឹងរឿងគ្រប់យ៉ាងនៅថ្ងៃស្អែកបានទេហើយវាអត់អីទេវាកើតអីក៏កើតទៅទោះបីជាមានរឿងកាត់ឡើងមិនក៏ដោយក៏យើងត្រូវតែយកសមត្ថភាពរបស់យើងក្នុងការដោះស្រាយបញ្ហាទាំងអស់នោះឲ្យបានដែរចុងក្រោយខ្ញុំសូមនិយាយប្រាប់ថាក្នុងចំណុចទាំង3កុំព្យាយាមអនុវត្តវាក្នុងពេលតែមួយយើងអាចរើសវិធីសាស្ត្រ1ឬ2មកដែលយើងមានអារម្មណ៍ថាពេញចិត្តហើយសាកល្បងវាជារៀងរាល់ថ្ងៃបើសិនជាអនុវត្តហើយអត់ទៅមុខតទៀតជួបអ្នកជំនាញដើម្បីព្យាបាលបន្ថែមទៀតបាទ